បាទសូមលំអរកាយនិងគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងនៅឆ្នោតយួនក៏ដូចជាតាមដាននៅតម្រុយឆ្នោតយួនប្រចាំថ្ងៃនៅលើ Channel របស់ Admin ណាចឹងថ្ងៃនេះមកជួបជាមួយនឹងការឲ្យតម្រុយសម្រាប់ថ្ងៃថ្មីថ្ងៃទី27ខែ1 2026បាទចឹងយើងឃើញថាតម្រុយកាលពីម្សិលមិញដែល Admin បានដាក់ជូនពុកម៉ែបងប្អូនយើងគឺយើងបានចូលនៅក្នុង74ចំណាពុកម៉ែបងប្អូនចឹងហើយយើងកុំឲ្យខាតពេលយើងទៅផ្ទៀងផ្ទាត់នៅតម្រុយក៏ដូចជាលទ្ធផលកាលពីម្សិលមិញទាំងអស់គ្នាបាទចឹងសម្រាប់តម្រុយនៅថ្ងៃទី26កាលពីម្សិលមិញពីលេខ admin ឲ្យ12 17 75 93 3លេខ7 59គុណនិង123គុណចឹងចុងក្រោយគឺលេខអុសខ្ទង់10និងអុសខ្ទង់7បាទអញ្ចឹងយើងទៅមើលនៅលទ្ធផលកាលពីម្សិលមិញទាំងអស់គ្នាបាទអញ្ចឹងសម្រាប់លទ្ធផលប៉ុស A នៅម៉ោង4ពីលេខ20គុត3លេខ180គុតពហោ57និង3លេខ943សម្រាប់ប៉ុស B ពីលេខ83និង3លេខ111សម្រាប់ប៉ុស C ពីលេខ11 3លេខ8 31និងចុងក្រោយប៉ុស D ពីលេខ81និង3លេខ311បាទអញ្ចឹងយើងឃើញថានៅក្នុងម៉ោង4នេះយើងអត់បានចូលចំច្រើនទេណាពុកម៉ែបងប្អូនយើងអត់បានចូលចំទេតែបើសិន75 admin ដាក់ជូនពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនអាចយកទៅគុណត្រឡប់បានគឺយើងបានចូលក្នុងប៉ោហ57ណាហើយសម្រាប់នៅជួប៉ោះខាងក្រោមណាគឺយើងអត់បានចូលចំទេ admin ឲ្យអឺ12ណាចេញ11ចូលចំតាពុកម៉ែបងប្អូនយើងផលិតតែ11ណាចូលបាន11មួយទៀត11ចុះម្លេចឡើងម្លេចណាពុកម៉ែបងប្អូនយើងបាទចូលបាន11មួយហើយសម្រាប់3លេខរបស់យើងគឺខុសម្លេចទេពុកម៉ែបងប្អូនយើង admin ឲ្យ123គុណចេញ311គុណណាខុសម្លេចណាខុសក្រោមម្លេចដល់ត្រូវហើយអញ្ចឹងយើងបានចូលទេហើយបើពុកម៉ែបងប្អូនអត់បានលេងចុះម្លេចឡើងម្លេចនៅលេខចំដែល admin ដាក់ជូនគឺពុកម៉ែបងប្អូនលេងនៅក្នុងអស់គឺបានចូលក្នុង10ណាបានចូលក្នុង10មកប៉ុដែរ OK តោះយើងទៅផ្ទៀងផ្ទាត់នៅម៉ោង6បន្តទៀតបាទសម្រាប់នៅម៉ោង6ពីលេខប៉ុស A 85 67 56 63ពីលេខ294 739និង215ប៉ុស B ពីលេខ00និង3លេខ9 74ប៉ុស C ពីលេខ74និង3លេខ009និងចុងក្រោយប៉ុស D ពីលេខ04 3លេខ097បាទអញ្ចឹងសម្រាប់លេខចំលេខចំរបស់យើងគឺចូលចំនៅក្នុងខ្ទង់75ណាពុកម៉ែបងប្អូនយើងទៅ75ដែរ admin បានឲ្យពុកម៉ែបងប្អូនយើងលេខចុះមួយលេខឡើងមួយលេខណាគឺបាន74នៅក្នុងប៉ុស C ហើយសម្រាប់លេខផ្សេងផ្សេងទៀតណាដូចជាក្នុងប៉ុស A admin ឲ្យ93ចេញ63យើងខុសមួយលេខឲ្យ17ចេញ67ហើយសម្រាប់3លេខគឺ admin ឲ្យ759ចេញ739ខុសមួយលេខចេញ7 7 974បាទខុសមួយលេខមួយលេខទៅពុកម៉ែបងប្អូនយើងចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលមិនបានយកលេខពីរលេខដែលចំដែលចុះមួយលេខឡើងមួយលេខនេះទៅផ្សំតំណាងក៏យើងបានចូលនៅក្នុងតុងចិត្តនិងខ្ទង់អស់ដែរណាពុកម៉ែបងប្អូនយើងចឹងសកម្មតែពុកម៉ែបងប្អូនយកតម្រុយទៅហើយគឺបានចូលត្រូវត្រូវទាំងអស់គ្នាណា OK តោះយើងទៅមើលនៅតម្រុយថ្ងៃថ្មីតែម្ដងកុំឲ្យខាតពេលចឹង admin សូមចិត្តពុកម៉ែបងប្អូនណាដែលមកក្រោយក្រោយមិនទាន់បានចុច like ក៏ដូចចុចជាវក៏សូមចុច like ចុចជាវឲ្យ admin ម្នាក់មួយម្នាក់មួយផងដើម្បីលើកទឹកចិត្តដល់ admin ក្នុងការផលិតនៅវីដេអូជូនពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃណា OK តោះហើយសម្រាប់តម្រុយថ្ងៃទី27ណាពីរលេខគឺមាន4ខ្ទង់ដដែល admin ឲ្យ42 42 46 37និង95ណាពុកម៉ែបងប្អូនសម្រាប់3លេខ admin ឲ្យអឺ 4 6 5គុណអីចាជាស្រ័យច្រឡំរហូតដល់ពុកម៉ែបងប្អូនយើងនឹងភ្លេចกระดาษបាទនឹងចុងក្រោយ2 3 29គុណណាពុកម៉ែបងប្អូនយើងហើយសម្រាប់លេខអូលេខអូ admin ឲ្យអូខ្ទង់ខ្សែនិងអូខ្ទង់9ពុកម៉ែបងប្អូនយើងបាទសម្រាប់តម្រុយនៅថ្ងៃទី27 admin ដាក់ជូនពុកម៉ែយកទៅផ្សងសំណាងណាមានតែប៉ុណ្្នឹងសង្ឃឹមថាពុកម៉ែបងប្អូនយកទៅផ្សងសំណាងឲ្យបានចូលត្រូវទាំងអស់គ្នាណាបានចូលត្រូវទាំងអស់គ្នាលេខដែល admin គិតតែជាឲ្យខ្ពស់គឺ46 37ណាពុកម៉ែបងប្អូនយើង admin រៀងស្អកកឈឺបងកណារោដាសាយចាសកម្មពុកម៉ែបងប្អូនស្ដាប់បានអូខេតោះសម្រាប់ពុកម៉ែបងប្អូនដែលបានចុច like ក៏ដូចចុចជាវបាទដែលតែងតែតាមដាននៅតម្រុយរបស់ admin ក៏សូម admin ក៏សូមអរគុណដល់ពុកម៉ែបងប្អូនយើងដែលតែងតែគ្រប់គ្រងណាហើយ admin ក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូនយើងសម្លេងថ្ងៃនេះមានការរដាក់រដប់ណាដូចទៅសំមួយដងដែរប៉ុន្តែរៀងស្ដាប់អត់សូវបានទេមើលទៅពុកម៉ែបងប្អូនយើងបាទអញ្ចឹងសង្ឃឹមពុកម៉ែបងប្អូនអធិស្ឋានដល់ admin បាទហើយ admin ក៏សូមជូនពរពុកម៉ែបងប្អូនយកលេខទៅផ្សងសំណាងបានចូលត្រូវទាំងអស់គ្នាក៏ដូចជាអឺប្រកបមុខរបររកទទួលទានបានហើយទីទៅណាទីចិត្តទីឆ្ងាយក៏ជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាណាហើយ admin ក៏សូមគោរពលាពុកម៉ែបងប្អូនតែប៉ុណ្ណេះយើងជួបគ្នាទៅនឹងវីដេអូតម្រុយក្រោយៗទៀតណាបាទសូមអរគុណ។